Cancún. بسم الله، إن الحمد لله، إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له. أشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدًا عبده ورسوله، صلى الله عليه وعلى آله وصحبه وسلم تسليمًا كثيرًا. أما بعد، السلام عليكم ورحمة الله وبركاته. شكر تلأم نقن جمبو الله جمجاه صلوات នឹងសាឡាមលោកនប៊ីយើងមូហាម៉ាត់សាឡឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំថ្ងៃនេះយើងបន្តកម្មវិធីរបស់យើងពីសប្តាហ៍មុនតទៅទៀតកាលពីសប្តាហ៍មុនយើងបានយើងថាជជែកជាមួយគ្នាយើងបានសិក្សាជាមួយគ្នាតើតោងនឹងសារៈសំខាន់នៃចំណេះដឹងហើយក៏យើងបានបញ្ជាក់ផងដែរថាដើម្បីឲ្យយើងទទួលបានផលប្រយោជន៍នៃការខិតខំប្រឹងប្រែងស្ដាប់ខិតខំប្រឹងប្រែងរៀនរបស់យើងទទួលបានតះពេញលិញទទួលបានពេញលក្ខណៈលុះត្រាតែយើងមានចិត្តស្មោះសរហើយយើងបានបញ្ជាក់ផងដែរថាដើម្បីឲ្យយើងមានចិត្តស្មោះសរនោះថាតើយើងត្រូវធ្វើយ៉ាងដូចម្តេចយើងបានជជែកគ្នារួចទៅហើយយើងមិនមានតម្រូវការយើងត្រូវរឹកឡើងសារថ្មីម្ដងទៀតទេចុងថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទបន្តមកទៀតតទៅនឹងចិត្តមិនស្មោះក្នុងការសិក្សាស្វែងយល់អំពីចំណេះដឹងនៅក្នុងសាសនាឥស្លាមដែលយើងហៅថារៀនអ៊ិលមូអញ្ចឹងនៅពេលដែលយើងរៀនអ៊ិលមូក៏ប៉ុន្តែចិត្តរបស់យើងមិនស្មោះសរចិត្តរបស់យើងមិនមែនរៀនដើម្បីអល់ឡោះជាម្ចាស់នោះទេក៏ប៉ុន្តែចិត្តរបស់យើងគឺរៀនដើម្បីគោលបំណងអ្វីផ្សេងដូចជាអ្នកខ្លះគាត់រៀនដើម្បីបានប្រាក់ខែច្រើនអ្នកខ្លះគាត់រៀនដើម្បីឲ្យគេសរសើរឲ្យគេអួតដើម្បីអ្វីផ្សេងផ្សេងសំខាន់គោលបំណងដែលគាត់ចង់បានពីចំណេះដឹងនោះគឺមិនមែនក្នុងបុព្វហេតុរបស់អល់ឡោះជាម្ចាស់នោះទេមិនមែនដើម្បីអល់ឡោះជាម្ចាស់ទេក៏ប៉ុន្តែដើម្បីផលប្រយោជន៍នៅក្នុងលោកីយ៍នេះដើម្បីផលប្រយោជន៍នៅក្នុងលោកីយ៍នេះដូចយើងបានបញ្ជាក់កាលពីសម្បនាមុនថាការរៀនចំណេះដឹងនេះគឺបានមានផលប្រយោជន៍ច្រើនមានប៉ះឡាច្រើនទទួលបានប៉ះឡាច្រើនប៉ុន្តែទាមទារឲ្យយើងមានចិត្តស្មោះសរមានទាមទារឲ្យយើងមានចិត្តអ៊ីខ្លោសទៅទៅវិញប្រសិនបើយើងមិនមានចិត្តអ៊ីខ្លោសទេប្រសិនបើយើងមិនមានចិត្តស្មោះសរក្នុងការរៀននៅចំណេះដឹងក្នុងការទទួលយកមរតកអំពីព្យាការី
អំពីណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ្វសាឡាមនេះទេគឺយើងនឹងមិនទទួលបានប៉ះឡាទេមិនលើសពីនោះទៅទៀតមិនត្រឹមតែប៉ុណ្្នឹងទេលើសពីនោះទៅទៀតថាមិនត្រឹមតែមិនបានប៉ះឡាទេទៅទៅវិញយើងនឹងបានឌូសាយើងនឹងទទួលបាបកម្មអំពីអល់ឡោះជាម្ចាស់ដោយសារតែចិត្តរបស់យើងមិនស្មោះសរដោយសារតែចិត្តរបស់យើងមិនស្មោះសរដូចដែលប្រហែលជាបងប្អូនយើងមួយចំនួនបានដឹងច្បាស់ហើយថានៅក្នុងខ្លួនយើងនេះទាំងមូលនោះមានសាច់មួយដុំដោយដែលនៅពីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសឡាមលោកបានបញ្ជាក់ថាមានសាច់មួយដុំប្រសិនបើសាច់នេះវាល្អអវយវៈទាំងមូលនៅក្នុងខ្លួនប្រាណនេះនឹងល្អទាំងអស់ផ្ទុយទៅវិញប្រសិនបើសាច់មួយដុំនេះវាមិនល្អទេសាច់មួយដុំនេះវាស្មោកក្រោកសាច់មួយដុំនេះវាមានប្រឡាក់នៅប្រការដែលមិនល្អអញ្ចឹងអវយវៈទាំងមូលនៅក្នុងខ្លួនប្រាណនេះក៏មិនល្អដូចគ្នាដែរក៏មិនល្អដូចគ្នាដែរនេះគឺជាប្រសាររបស់ព្យាការីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ្វសាឡាមដែលលោកបានបញ្ជាក់ថាអាឡាអ៊ីនហ្វិលជាសាឌីមុតហ្គាអ៊ីដាសាឡាហាត់សាឡាហាលជាសាឌូគុលុវ៉ាអ៊ីដាហ្វាសាដាត់ហ្វាសាដាលជាសាឌូគុលុអាឡាវ៉ាហ៊ីយ៉ាលកលបមានន័យថាពិតប្រាកដណាស់នៅក្នុងខ្លួនមនុស្សនេះនៅក្នុងខ្លួនប្រាណរបស់មនុស្សនោះមានសាច់មួយដុំប្រសិនបើវាល្អអវយវៈទាំងមូលឬក៏ខ្លួនប្រាណទាំងមូលនោះក៏ល្អដែរប្រសិនបើវាអាក្រក់វាមិនល្អខ្លួនប្រាណទាំងមូលក៏មិនល្អដូចគ្នាដែរនេះគឺជាប្រសាររបស់ណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាមអញ្ចឹងប្រសិនបើការសិក្សាស្វែងយល់នៅចំណេះដឹងអំពីគម្ពីរអាកុរអានការសិក្សាស្វែងយល់នៅចំណេះដឹងនៃសុណាហរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាមក៏ប៉ុន្តែចិត្តរបស់យើងមិនស្មោះសរចិត្តរបស់យើងធ្វើដើម្បីអ្វីផ្សេងនោះយើងនឹងទទួលបានទូសាយើងនឹងទទួលបានតនកម្មអំពីអល់ឡោះជាម្ចាស់យ៉ាងធ្ងន់ធ្ងរដោយដែលជាការីយើងដោយដែលនបីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាមិនតាល់ឡាមអ៊ីលម៉ាន់មីម៉ាយុបតាប៊ីហ៊ីវ៉ាជូឡោះឡាយតាល់មូហ៊ូអ៊ីឡាលីយូស៊ីបប៊ីអារ៉ដុនមីនអ៊ុឌុនយ៉ាឡាំយ៉ាយិតអារ្ហ្វលជនណាទីយ៉ូមលកិយាម៉ាមានន័យថានោណាហើយដែលបានរៀននៅចំណេះដឹងរៀននៅអិលមូដែលអិលមូនេះដូចយើងបញ្ជាក់ដដែលថាគឺជាអិលមូដែលជាមរតករបស់ណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំហើយមរតកណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំបន្សល់ទុកនោះគឺគម្ពីរអាកុរអានហើយនិងសុណាហរបស់គាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំចឹងគាត់ថានោណាហើយដែលបានរៀនអិលមូដែលត្រូវដើម្បីតាមពិតរៀនអិលមូនោះគឺដើម្បីបុព្វហេតុរបស់អល់ឡោះក៏ប៉ុន្តែគាត់បានរៀនអិលមូនោះរៀននៅចំណេះដឹងនោះគឺដើម្បីទទួលបានភ័ព្វសំណាងទទួលបានផលប្រយោជន៍នៅក្នុងលោកីនេះដូចជាអ្នកខ្លះចង់បានប្រាក់ខែច្រើនដូចយើងនិយាយដដែលមិញណាអ្នកខ្លះចង់បានមុខមាត់អ្នកខ្លះចង់បានឲ្យគេអូសសាលថាគាត់គឺជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះជាអ្នកដែលមានចំណេះដឹងច្រើនអញ្ចឹងទៅអញ្ចឹងគាត់ថាយ៉ាងម៉េចឡាំយ៉ាជិតអរ្ហ្វលជនណាទីយ៉ូមលកិយាម៉ាគាត់នឹងមិនទទួលបានក្លិនមិនអាចទទួលបានក្លិន
នៃសួរកើឡើយគាត់អត់ធំខ្លាំងសួរកើឡើយបានន័យថាគាត់នឹងទៅក្បែរសួរកើទៅក្បែរឋានសួគ៌ហ្នឹងក៏គាត់អត់មានឱកាសដែរគឺនៅឆ្ងាយមែនទេអញ្ចឹងអ្នកដែររៀនចំណេះដឹងដើម្បីផលប្រយោជន៍លោកីដើម្បីផលប្រយោជន៍លោកីនៅក្នុងប្រសាសន៍របស់ព្យាការីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាមយើងមួយទៀតលោកបានមានប្រសាសន៍ថាមិនតលបលអ៊ីលមាលីយូជារីយាប៊ីហិលអ៊ូឡាម៉ាអូយូម៉ារីយាប៊ីហិសស៊ូហ្វាហាអូយស្រីហ្វាប៊ីហ៊ីវូជូហាន់ណាសអ៊ីឡៃហ៊ីអដខលឡោហ៊ុនណាតអដខលឡោហ៊ុនណាតរីវ៉ាយ៉ាត់ទីរមីឌីនិងអ៊ីប្នូម៉ាចាមានន័យថានោះណាហើយដែលបានស្វែងរកចំណេះដឹងដើម្បីអីគោលបំណងរបស់គេនោះមិនដើម្បីអល់ឡោះទេអញ្ចឹងយើងដឹងហើយថានោះណាដែលស្វែងរកចំណេះដឹងដើម្បីអល់ឡោះអល់ឡោះនឹងឲ្យគាត់បានចូលឋានសួគ៌អល់ឡោះបានរៀបរាប់ដូចដែលយើងបានរៀបរាប់លើកមុនហ្នឹងណានឹងទទួលបានបារកាត់នឹងទទួលបានរ៉ហ្មាត់នឹងទទួលបានការអ៊ីសុំអ៊ីស្តិហ្វារអំពីម៉ាឡៃកាទទួលបានស្ការសុំអ៊ីស្តិហ្វារអំពីបណ្ដាមក្លោករបស់អល់ឡោះទាំងអស់ក៏ប៉ុន្តែអ្នកដែលស្វែងរកចំណេះដឹងអ្នកដែលរៀនអ៊ីលមូរបស់អល់ឡោះជាម្ចាស់ដើម្បីអីលីយូជារីយ៉ាប៊ីហិលអ៊ូឡាម៉ាដើម្បីប្រកួតប្រជែងជាមួយអ្នកដែលមានចំណេះដឹងដូចគ្នាបានន័យថាដើម្បីប្រកួតប្រជែងដើម្បីផ្ដួលនៅពេលដែលគាត់ចេះទៅគាត់មានចេតនាថាអញនឹងផ្ដួលអ្នកនេះអញនឹងផ្ដួលអ្នកនោះអញនឹងជជែកជាមួយអ្នកនេះអញនឹងជជែកជាមួយអ្នកនោះអញនឹងបង្ហាញអំពីសមត្ថភាពរបស់អញទៅចំពោះអ្នកដែលមានចំណេះដឹងចំពោះដែរបានន័យថានៅក្នុងស្រទាប់អ្នកដែលមានចំណេះដឹងដូចគ្នាគឺគាត់ចង់ប្រកួតប្រជែងយកឈ្នះយកចាញ់ជាមួយគេជជែកវែកញែកដេញដោលជាមួយគេអញ្ចឹងអ្នកណាដែលបានន័យថាអ្នកណាដែលមានចំណេះដឹងហ្នឹងគឺគាត់នឹងមានចេតនាប្រឆាំងជាមួយអ្នកណាឬក៏ប្រជែងសំញែងជាមួយនឹងបុគ្គលម្នាក់នោះអូយូម៉ារីយ៉ាប៊ីហិសូហ្វាហាឬមួយក៏បង្អួតបង្ក្រាបដល់អ្នកដែលមិនមានចំណេះដឹងអញ្ចឹងក្នុងស្រទាប់អ្នកដែលមានចំណេះដឹងយើងចង់ឲ្យបានប្រកួតប្រជែងឲ្យឈ្នះជាមួយអ្នកដែលមានចំណេះដឹងហើយក្នុងចំណោមអ្នកដែលគ្មានចំណេះដឹងដើម្បីអីដើម្បីបង្ហាញដើម្បីបង្អួតដើម្បីឲ្យគេសរសើរទាំងយ៉ាងម៉េចអល់ឡោះតាណាប៊ីយ៉ូសឡៃសាថាម៉េចអូយូស្រីហ្វាប៊ីហ៊ីវូយូហានាសឬក៏ដើម្បីទាញចំណាប់អារម្មណ៍របស់មនុស្សដើម្បីទាញចំណាប់អារម្មណ៍របស់មនុស្សនៅពេលដែលគាត់មានចំណេះដឹងនៅពេលដែលគាត់មានចំណេះដឹងខ្ពស់ទៅហ្នឹងគាត់គោណោះឯងគាត់ដឹងថាប្រកបជាមានមនុស្សចាប់អារម្មណ៍គាត់ច្រើនប្រកបជាមានមនុស្សរាប់អានគាត់ច្រើនប្រកបជាមានមនុស្សគ្រប់គ្រងគាត់ច្រើនអញ្ចឹងគាត់ចង់បានអាហ្នឹងអត់មែនចង់បានប៉ះឡាចង់បានផលបុណ្យអំពីអល់ឡោះជាម្ចាស់ទេគឺចង់បានការសរសើរអំពីមនុស្សលោកនៅវាសរសើរបានជាថាម៉េចលទ្ធផលរបស់វាយ៉ាងម៉េចអតខលាហ៊ូឡោហ៊ុនណាតអល់ឡោះជាម្ចាស់នឹងដាក់វាចូលទៅក្នុងនរកបានន័យថាកន្លែងរបស់វានៅក្នុងនរកអ្នកដែលរៀនចំណេះដឹងចំណេះវិជ្ជានេះអ្នកដែលស្នងមរតកអំពីណាប៊ីយើងមូហាម៉ាត់សល្លាឡាមដោយចិត្តស្មោះសរនឹងទទួលបានឋានសួគ៌នឹងទទួលបានការតបស្នងជាទីគាប់ចិត្តជាទីប្រសើរទុយទៅវិញអ្នកដែលរៀនចំណេះដឹង
អ្នកដែលសិក្សានៅអ៊ីលមូរបស់អល់ឡោះជាម្ចាស់ដែលជាមរតករបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាលៃសាឡាំក៏ប៉ុន្តែដើម្បីផលប្រយោជន៍លោកីដូចដែលយើងបានរៀបរាប់បាញ់មិញនោះគាត់នឹងបានចូលឋានរូបគាត់នឹងបានចូលឋានរូបបានឲ្យផ្ទុយគ្នាដាច់ស្រឡះរៀនដូចគ្នាក៏ប៉ុន្តែមួយអាចចូលទៅឋានរូបមួយទៀតអាចចូលទៅឋានសួគ៌អញ្ចឹងយើងសុំទូអំពីអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាសុំពីអល់ឡោះសំអាតចិត្តរបស់យើងអំពីការគិតមិនល្អឬក៏ការចេតនាអាក្រក់ឬក៏ការធ្វើអ្វីមួយដើម្បីចង់បានផលប្រយោជន៍នៅក្នុងលោកីយ៍ហើយសុំឲ្យអល់ឡោះជាម្ចាស់ប្រទាននូវចិត្តស្មោះសររបស់យើងឲ្យយើងធ្វើអ្វីមួយទៅនោះគឺដើម្បីបុព្វហេតុរបស់អល់ឡោះជាម្ចាស់ដើម្បីបុព្វហេតុរបស់អល់ឡោះជាម្ចាស់នៅក្នុងហាឌីសមួយទៀតដែលនិយាយអំពីតោះតាន់អ្នកដែលស្វែងរកអ៊ីលមូអ្នកដែលរៀនចំណេះដឹងក៏ប៉ុន្តែដើម្បីផលប្រយោជន៍លោកីក៏ប៉ុន្តែដើម្បីផលប្រយោជន៍លោកីដែរនោះនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាអ៊ីនណអវលនណាសយកដោអាឡៃហ៊ីយោមលកិយាមាទីរ៉ជូលاستشهد فأوتي به فعرفه نعمه فعرفها قال فما عملت فيها قال قاتلت فيك حتى استشهدت قال كذبت ولكنك قاتلت لأن يقال جريء فقد قيل ثم أمر به فسحب على وجهه حتى ألقي في النار ورجل تعلم العلم وعلمهوقرأ القرآن فأوتي به فعرفه نعمه فعرفها قال فما عملت فيها قال تعلمت العلم وعلمته وقرأت فيك القرآن قال كذبت ولكنك تعلمت العلم ليقال عالم وقرأت القرآن ليقال هو قارئ فقد قيل ثم أمر به فسحب على وجههحتى ألقي في النار ورجل وسع الله عليه وأعطاه من أصناف المال كله فأتي به فعرفه نعمه فعرفها قال فما عملت فيها قال ما تركت من سبيل تحب أن ينفق فيها إلا أنفقت فيها لك قال كذبت ولكنك فعلت ليقال هو جوادفقد قيل ثم أمر به فسحب على وجهه ثم ألقي في النار رواه مسلم បានន័យថាក្នុង hadith នេះ Nabi យើង Muhammad صلى الله عليه وسلم លោកបានបញ្ជាក់ថាមនុស្ស3ប្រភេទដែលត្រូវបាន Allah យកបោះចូលនៅក្នុងនរកមុនគេអ្នកដែលត្រូវចូលថានរកមុនគេគឺទី1អ៊ីនណវលណាសយុកដាល័យយ៉ាមលកិយាមាគឺបរិសម្នាក់ដែលគាត់បានស្លាប់នៅក្នុងសមរភូមិសាប៊ីលីឡាដែលយើងហៅថាស្លាប់នៅក្នុងសាប៊ីលីឡាអញ្ចឹងធម្មតាអ្នកដែលស្លាប់នៅក្នុងសាប៊ីលីឡាគឺជាអ្នកដែលបានចូលឋានសួគ៌ឬក៏ជាអ្នកដែលគេស្លាប់ស្លាប់សែតឬក៏ស្លាប់ឆាហ៊ីតអ្នកដែលស្លាប់នៅក្នុងសមរភូមិគឺជាអ្នកដែលស្លាប់សែតអញ្ចឹងអ្នកដែលស្លាប់សែតនេះគឺមានច្បាប់របស់វាហើយលទ្ធផលរបស់អ្នកដែលស្លាប់ផ្សាយនោះគឺឋានសួគ៌ក៏ប៉ុន្តែបុគ្គលនេះគាត់ស្លាប់នៅក្នុងសមរភូមិដែរប៉ុន្តែចិត្តរបស់គាត់នោះគ
ាត់មិនមែនច្បាំងដើម្បីអល់ឡោះទេគាត់ច្បាំងដើម្បីឲ្យគេសរសើរថាគាត់គឺជាអ្នកក្លាហានគាត់គឺជាអ្នកក្លាហានអញ្ចឹងអល់ឡោះបានសួរថាម៉ាហ្សាអាមិលហ្វម៉ាអាមិលតាហ្វីហាតើអ្នកឯងបានធ្វើអ្វីខ្លះពួកគេស្រាប់នៅក្នុងសមរភូមិហ្មងអល់ឡោះសួរអញ្ចឹងបរិសុទ្ធហ្នឹងបានឆ្លើយថាម៉េចខ្ញុំបានច្បាំងតស៊ូក្នុងផ្លូវរបស់អ្នករហូតដល់ខ្ញុំស្លាប់នៅក្នុងសមរភូមិមើលទៅយើងមើលទៅឃើញចឹងមែនក៏ស្លាប់នៅក្នុងសមរភូមិក៏ប៉ុន្តែចិត្តរបស់យើងអត់មានអ្នកណាម្នាក់ដឹងទេចិត្តរបស់បុគ្គលម្នាក់ហ្នឹងអត់មានអ្នកណាដឹងទេសូម្បីតែម៉ាឡាអ៊ីកាត់សូម្បីតែម៉ាឡាអ៊ីកាត់ក៏គាត់ពួកគាត់មិនបានដឹងថាអ្នកដែលធ្វើទង្វើហ្នឹងស្មោះសោះឬក៏មិនស្មោះសោះដែរគាត់ដឹងតែពីកត់ត្រាទេគាត់ត្រាទៅគាត់ធ្វើអ្វីខ្លះធ្វើអ្វីខ្លះគាត់ត្រាទៅត្រង់ថាស្មោះសោះមិនស្មោះសោះបានប៉ះឡើមិនបានប៉ះឡើគឺអល់ឡោះជាម្ចាស់ជាអ្នកជាអ្នកសម្រេចអល់ឡោះជាម្ចាស់ជាអ្នកសម្រេចអញ្ចឹងបន្តមកអល់ឡោះជាម្ចាស់បានមានបន្ទូលថាកាដាប់ឯងនិយាយកុហកក៏ប៉ុន្តែអ្នកឯងច្បាំងនៅក្នុងសមរភូមិដើម្បីឲ្យគេនិយាយថាអ្នកឯងគឺជាអ្នកក្លាហានឃើញទេច្បាំងជាមួយគេដែរបាត់បង់ជីវិតនៅក្នុងសមរភូមិដូចគេដែរក៏ប៉ុន្តែចិត្តរបស់គាត់គឺដើម្បីឲ្យគេសរសើរដើម្បីឲ្យគេសរសើរដូចដែលមានហាឌីសមួយមានបុរសម្នាក់មកសួរថាមានគេសួររ៉ាស៊ូលឡោះសាឡាសានថាអ្នកដែលច្បាំងដើម្បីការពារអាយុជីវិតអ្នកដែលច្បាំងដើម្បីការពារទឹកដីអ្នកដែលច្បាំងសពគ្រប់បែបយ៉ាងមកអញ្ចឹងគាត់សួរថាតើបុគ្គលប្រភេទណាដែលជាអ្នកដែលច្បាំងក្នុងសាប៊ីលីឡាអញ្ចឹងនប៊ីយើងមូហាម៉ាត់សាឡាសាឡាមមិនលោកណានរណាហើយដែលច្បាំងលីយ៉ាគូនកាលីម៉ាតុលឡោហ៊ីហ៊ីយ៉ាលអ៊ុលយ៉ាអ្នកដែលច្បាំងដើម្បីឲ្យកាលីម៉ារបស់អល់ឡោះគឺជាកាលីម៉ាដែលខ្ពង់ពោះបានច្បាំងនៅក្នុងផ្លូវរបស់អល់ឡោះច្បាំងដើម្បីបុព្វហេតុរបស់អល់ឡោះជាម្ចាស់អញ្ចឹងយើងអត់ថាលើច្បាំងដើម្បីអ្វីច្បាំងដើម្បីអ្វីច្បាំងដើម្បីអ្វីក៏ប៉ុន្តែអ្នកដែលច្បាំងនៅក្នុងសាវិលីឡាពិតប្រាកដនោះគឺជាអ្នកដែលច្បាំងដើម្បីបុព្វហេតុរបស់អល់ឡោះជាម្ចាស់គឺយើងហៅថាចិត្តស្មោះសរហ្វកតគីឡាបន្តមកអល់ឡោះបានជាថាហើយមនុស្សទូទៅក៏បានសរសើរឯងដូចដែលឯងចាប់បានប្រពេដែលស្រាប់នៅក្នុងសាវិលីឡាត្រូវបានគេកត់ត្រានៅក្នុងអាចថាជាវីរៈបុរសអាចកត់ត្រាថាជាវីរៈបុរសអាចកត់ត្រាថាជាអ្នកដែលអស្ចារ្យអាចកត់ត្រាសពគ្រប់បែបយ៉ាងព្រោះអ្វីដែលគាត់ចង់បានគឺគាត់ចង់បានអញ្ចឹងចង់បានចូលនៅក្នុងកំណត់ត្រាបន្ទាប់ពីគាត់ស្លាប់ហើយរាប់រយឆ្នាំហើយគេនៅតែរំលឹកអំពីគុណស្រ័យរបស់គាត់អញ្ចឹងគាត់ធ្វើនោះអត់មែនដើម្បីបបផែរបស់អល់ឡោះទេក៏ប៉ុន្តែដើម្បីឲ្យគេអួតអញ្ចឹងដើម្បីគាត់ចង់បានអញ្ចឹងឥឡូវនេះបានដូចបំណងហើយបន្តមកទៀតអល់ឡោះក៏បានប្រើឲ្យគេយកទៅទម្លាក់ចូលនៅក្នុងនរកទម្លាក់ចូលនៅក្នុងនរកនេះបរិទី1បរិទី2វរជលុនតាលមលអិលបរិទី2គឺអ្នកដែលបានរៀនអិលមូអ្នកដែលបានរៀនចំណេះដឹងនៃតេតោនសាស្ត្រអ៊ីស្លាមអ្នកដែលបានទទួលមរតកអំពីនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមក៏ប៉ុន្តែគាត់ខំប្រឹងប្រែងទាំងអស់នោះគឺដើម្បីអី
ដើម្បីឲ្យគេនិយាយថាគាត់គឺជាអ្នកដែលមានចំណេះដឹងអញ្ចឹងពេលដែលយកមកអល់ឡោះក៏បានសួរដូចគ្នាសួរដោយបុគ្គលទី1អញ្ចឹងតើអ្នកឯងបានធ្វើអ្វីខ្លះតើអ្នកឯងបានធ្វើអ្វីខ្លះអញ្ចឹងគាត់ក៏បានឆ្លើយថាខ្ញុំបានប្រឹងប្រែងរៀននៅចំណេះវិជ្ជាហើយខ្ញុំបានបង្រៀនគេបន្តទៅទៀតខ្ញុំបានបង្រៀនគេបន្តទៀតហើយខ្ញុំក៏បានសូត្រគម្ពីរអាលកុរអានដែរក៏បានសូត្រគម្ពីរអាលកុរអានឲ្យបានច្រើនដែរអញ្ចឹងក៏បន្តមកអល់ឡោះក៏បានឆ្លើយប្រាប់ថាឯងនិយាយកុហកអញ្ចឹងឯងនិយាយកុហកតាមពិតឯងរៀនដើម្បីឲ្យគេសរសើរថាឯងជាអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់ឬក៏យល់ហៅថាអ្នកដែលអាលឹមអ្នកដែលអ៊ូឡាម៉ាហើយអ្នកឯងបានសូត្រគម្ពីរអាលកុរអានដើម្បីឲ្យគេសរសើរថាអ្នកឯងជាអ្នកដែលសូត្រគម្ពីរអាលកុរអានពីរោះអ្នកដែលបានសូត្រកុរអានពីរោះឬក៏អ្នកដែលទន្ទេញកុរអានបានច្រើនអ្នកដែលមានចំណេះដឹងជ្រៅជ្រះតទៅនឹងគម្ពីរអាលកុរអានអញ្ចឹងអ្នកឯងធ្វើទាំងអស់នោះមិនមែនដើម្បីបុព្វហេតុរបស់អល់ឡោះទេក៏ប៉ុន្តែដើម្បីឲ្យគេអួតសរសើរតែប៉ុណ្្នឹងអញ្ចឹងអល់ឡោះក៏បាននិយាយថាយ៉ាងម៉េចឥឡូវហ្វកតទីឡាឥឡូវគេបានសរសើរអ្នកឯងដូចបំណងហើយអ្នកឯងបានខ្លាចទៅជាអ្នកដែលមានចំណេះដឹងហើយមនុស្សម្នាទាំងអស់បានគ្រប់គ្រងអ្នកឯងបានលើកសរសើរអ្នកឯងបានរាប់អានអ្នកឯងបានអ្វីអ្វីសពគ្រប់ដូចដែលអ្នកឯងចង់បានហើយនៅក្នុងលោកកៃនេះអញ្ចឹងប៉ុន្តែនៅថ្ងៃនេះគឺថ្ងៃគីយ៉ាម៉ាត់គឺឬក៏ថ្ងៃបរលោកថ្ងៃចុងក្រោយនេះអ្នកឯងនឹងមិនបានអ្វីទេអញ្ចឹងអល់ឡោះសុបានតាឡាក៏បានប្រើឲ្យគេយកគាត់ទៅបោះចូលនៅក្នុងឋាននរកនេះអ្នកទី2គឺអ្នកដែលរៀនឬក៏អ្នកដែលសិក្សានៅចំណេះដឹងក៏ប៉ុន្តែគាត់រៀនមិនមែនដើម្បីបុព្វហេតុរបស់អល់ឡោះជាម្ចាស់ទេគឺគាត់រៀនដើម្បីឲ្យគេអួតរៀនដើម្បីឲ្យគេសរសើររៀនដើម្បីផលប្រយោជន៍នៅក្នុងលោកីយ៍រៀនដើម្បីផលប្រយោជន៍នៅក្នុងលោកីយ៍ហើយអ្នកទី3អ្នកទី3គឺអ្នកដែលបានអល់ឡោះជាម្ចាស់ប្រទានឲ្យគាត់អ្នកដែលអល់ឡោះជាម្ចាស់បានប្រទានឲ្យគាត់នៅទ្រព្យសម្បត្តិយ៉ាងច្រើនហើយគាត់បានធ្វើប៉ះឡាច្រើនដូចគ្នានៅពេលដែលគាត់ទទួលបានរីស្គីឬក៏លៀបសការៈជាទ្រព្យសម្បត្តិច្រើនគាត់បានបរិច្ចាគទាននៅក្នុងផ្លូវរបស់អល់ឡោះជាម្ចាស់ក៏បានធ្វើប៉ះឡាសតកោះច្រើនគាត់បានជួយអ្នកក្រីក្រក៏បានជួយអ្នកដែលខ្វះខាតអ្នកដែលត្រូវការជំនួយជាក់ស្ដែងគឺគាត់ជួយជាក់ស្ដែងចឹងតែម្ដងក៏ប៉ុន្តែការជួយរបស់គាត់នេះមិនមែនបបផែក្នុងបបផែរបស់អល់ឡោះជាម្ចាស់ទេមិនមែនដើម្បីចង់បានប៉ះឡើអំពីអល់ឡោះជាម្ចាស់ទេក៏ប៉ុន្តែគាត់ចង់បានអីគេគាត់ចង់បានអីគេអល់ឡោះថាយ៉ាងម៉េច لكن ولكنك فعلت ليقال هو جواد ក៏ប៉ុន្តែអ្នកឯងធ្វើអ្វីអ្វីទាំងអស់នេះដើម្បីឲ្យគេអួតសរសើរថាអ្នកឯងគឺជាអ្នកដែលចិត្តល្អអ្នកឯងជាអ្នកដែលមានសន្តានចិត្តល្អអ្នកឯងគឺជាអ្នកដែលមានចិត្តសប្បុរសអ្នកឯងគឺជាអ្នកដែលចេះជួយអ្នកក្រីក្រសពគ្រប់បែបយ៉ាងដូចដែលយើងបានឃើញសពថ្ងៃនេះហើយអ្នកខ្លះគាត់ខំធ្វើបន់ណាស់គាត់ធ្វើបន់គាត់ធ្វើទានគាត់បរិច្ចាគសពគ្រប់បែបយ៉ាងក៏ប៉ុន្តែក្នុងការធ្វើរបស់គាត់នោះគាត់បានថតបង្ហោះគាត់បានថតបង្អួតគេគាត់បានធ្វើដើម្បីគោលបំណងអ្វីមួយផ្សេងក្រៅអំពីបុព្វហេតុរបស់អល់ឡោះជាម្ចាស់ក្រៅពីបុព្វហេតុរបស់អល់ឡោះជាម្ចាស់អញ្ចឹងអ្នកខ្លះគាត់ចង់ឲ្យគាត់ល្បីអ្នកខ្លះគាត់ចង់រឿងអីផ្សេងដែលតាក់ទងនឹងបញ្ហាលោកីយ៍នេះតាក់ទងនឹងរឿងទុនយ៉ានេះ
ផលប្រយោជន៍នៅក្នុងទុនយ៉ានេះបន្តមកទៀតអល់ឡោះជាម្ចាស់ក៏បានបញ្ជាក់ថាស៊ុមម៉ាអ៊ូមីរ៉ាប៊ីហ្វាស៊ូហ៊ីបាអាឡាវ៉ាជីស៊ុមម៉ាអ៊ុលកៀហ្វិនណាតបន្តមកអល់ឡោះជាម្ចាស់ក៏បានប្រើឲ្យអូសវានឹងចេញអូសរហូតដល់ទម្លាក់ចូលទៅក្នុងទម្លាក់ចូលទៅក្នុងឋាននរកទម្លាក់ចូលទៅក្នុងឋាននរកនេះគឺជារិវាយៈរបស់អ៊ីម៉ាមមូស្លីមអញ្ចឹងខ្ញុំសូមរំលឹកដល់ខ្លួនខ្ញុំផ្ទាល់ហើយនឹងរំលឹកដល់បងប្អូនទាំងអស់គ្នាគឺត្រូវធ្វើយ៉ាងម៉េចដោះខាត់ចិត្តរបស់យើងព្យាយាមដោះខាត់ដោះហើយដោះទៀតខាត់ហើយខាត់ទៀតសម្អាតហើយសម្អាតទៀតដើម្បីឲ្យចិត្តរបស់យើងស្មោះសរទៅចំពោះអល់ឡោះជាម្ចាស់ទៅចំពោះអល់ឡោះជាម្ចាស់ពីព្រោះចិត្តស្មោះសរនេះគឺជារឿងមួយដែលពិបាកបំផុតយើងនិយាយនោះគឺជារឿងស្រួលណាស់ក៏ប៉ុន្តែការអនុវត្តវាមិនស្រួលដូចអ្វីដែលយើងបាននិយាយនោះទេដូចដែលយើងបាននិយាយនោះទេជាក់ស្ដែងដូចដែលយើងបានលើកឡើងនៅក្នុងហាឌីសសម្បាញ់មិញអ្នកទាំង3អ្នកនោះតាមពិតគាត់គិតថាអ្វីដែលគាត់បានធ្វើនោះគឺដើម្បីបុព្វហេតុរបស់អល់ឡោះហើយក៏ប៉ុន្តែផ្ទុយទៅវិញបែរទៅជាមិនមែនដោយដើម្បីបុព្វហេតុរបស់អល់ឡោះជាម្ចាស់នោះទេព្រោះគាត់បានបង្កប់កូនចិត្តរបស់គាត់ដែលគ្មាននរណាម្នាក់ដឹងក្រៅអំពីអល់ឡោះជាម្ចាស់បង្កប់កូនចិត្តចង់ឲ្យគេអួតចង់ឲ្យគេសរសើរចង់ឲ្យគេចង់ឲ្យបានកិត្តិយសខ្ពង់ខ្ពស់នៅក្នុងលោកីយ៍នេះចង់បានឋានៈស័ក្តិចង់បានបុណ្យស័ក្តិចង់បានអីផ្សព្វគ្រប់បែបយ៉ាងនៅក្នុងលោកីយ៍នេះក៏ប៉ុន្តែគាត់មិនដែលនឹកឃើញថាចង់បានប៉ះឡើអំពីអល់ឡោះជាម្ចាស់នោះទេចឹងយើងបួងសួងសុំអំពីអល់ឡោះជាម្ចាស់សុំឲ្យយើងទទួលបានចិត្តស្មោះសរទាំងអស់គ្នាដូចដែលយើងនិយាយបានមិញថាវាជារឿងមួយដែលមិនងាយស្រួលទេដើម្បីឲ្យចិត្តរបស់យើងស្មោះសរពីព្រោះក្នុងការធ្វើកិច្ចការរបស់យើងផ្សេងផ្សេងជាពិសេសតទៅនឹងការសិក្សារៀនអិលមូនេះជួនកាលយើងចាប់ផ្ដើមឡើយចាប់ផ្ដើមឡើងដំបូងហ្នឹងចិត្តយើងស្មោះសរហើយចាប់ផ្ដើមឡើងដំបូងណាចិត្តយើងស្មោះសរហើយក៏ប៉ុន្តែនៅពេលដែលយើងកំពុងតែដំណើរការទៅនោះវាអាចងាករេវិញចិត្តរបស់យើងនេះវាអាចងាករេវិញចិត្តរបស់យើងយើងឧទាហរណ៍ដូចជាមនុស្សម្នាក់គាត់កំពុងតែសម្បាយ៉ាងគាត់កំពុងតែសម្បាយ៉ាងហើយកន្លែងដែលគាត់សម្បាយ៉ាងហ្នឹងអត់មាននរណាមើលឃើញទេគាត់សូមតកវិញអល់ឡោះអក្បាត់ចិត្តរបស់គាត់ស្មោះសរហើយអត់មានអ្នកណាឃើញក៏ប៉ុន្តែនៅពេលដែលគាត់កំពុងតែសម្បាយ៉ាងនោះស្រាប់តែមានមនុស្សម្នាក់ឃើញគាត់ស្រាប់តែមានមនុស្សម្នាក់ឃើញគាត់អញ្ចឹងគាត់ក៏មានកូនចិត្តមួយថាអូពេលនេះអញមានគេឃើញទេតាអញ្ចឹងអញធ្វើឲ្យបានល្អជាងហ្នឹងឬគាត់គិតថាអូគាត់នឹងយល់ថាអញជាអ្នកដែលសម្បាយ៉ាងច្រើនជាអ្នកដែលយកចិត្តទុកដាក់រឿងសម្បាយ៉ាងអញ្ចឹងយើងចិត្តរបស់យើងបែរទៅជានឹកអញ្ចឹងទៅវិញបែរទៅជានឹកអញ្ចឹងទៅវិញអញ្ចឹងអាចធ្វើឲ្យខូចនៅអ្វីដែលយើងបានធ្វើកន្លងមកដែរអ្វីដែលយើងបានខូចឲ្យមានរបស់យើងនឹងចិត្តចិត្តស្មោះសររបស់យើងនោះត្រូវបានខូចអញ្ចឹងយើងត្រូវធ្វើឡើងមកវិញយើងត្រូវសម្រួលឡើងវិញយើងត្រូវតាំងចិត្តជាថ្មីម្ដងទៀតយើងត្រូវតាំងចិត្តថាជាថ្មីម្ដងទៀតថាយើងសម្បាសយ៉ាងនេះមិនមែនដើម្បីឲ្យបុគ្គលម្នាក់ឬក៏មនុស្សម្នាក់ដែលកំពុងតែចូលមកឬកំពុងតែឃើញយើងនោះទេក៏ប៉ុន្តែយើងសម្បាសយ៉ាងដើម្បីអល់ឡោះជាម្ចាស់យើងសម្បាសយ៉ាងដើម្បីម្ចាស់របស់យើងអ្នកដែលបានបង្កើតយើងអ្នកដែលបានផ្ដល់ប៉ះឡាអ្នកដែលនឹងផ្ដល់ប៉ះឡាឲ្យយើងម្នាក់ដែលមើលឃើញយើងនោះ
មិនអាចផ្ដល់ប៉ះឡាអ្វីឲ្យយើងទេក៏ប៉ុន្តែអល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់ជាអ្នកដែលផ្ដល់ប៉ះឡាឲ្យយើងអញ្ចឹងដោយតែយើងញ៉ារដាលដែរអញ្ចឹងថាវាពិបាកណាស់វាពិបាកមែនទែនក្នុងការធ្វើចិត្តរបស់យើងឲ្យស្មោះសរធ្វើចិត្តរបស់យើងឲ្យអេក្លោសឲ្យថិតថេរអញ្ចឹងហើយបានជាយើងនៅតែងតែសុំដដែលដដែលសុំឲ្យអល់ឡោះជាម្ចាស់ធ្វើចិត្តរបស់យើងឲ្យមានចិត្តស្មោះសរធ្វើចិត្តរបស់យើងឲ្យអេក្លោសហើយធ្វើយ៉ាងណាកុំឲ្យញាក់រេអំពីផ្លូវដែលត្រឹមត្រូវអញ្ចឹងបាននៅពេលយើងមូហាម៉ាត់សល្លឡោះអាឡៃសាំលោកសុំឌូអាឬក៏បួងសួងដល់អ្នកដែលថាយ៉ាមូកាលីបលកូលូបសាប់បិតកលប៊ីអាឡាឌីនិកយ៉ាមូកាលីបលកូលូបសាប់បិតកលប៊ីអាឡាឌីនិកអោយ៉ាអល់ឡោះអោអល់ឡោះជាម្ចាស់អ្នកដែលប្រែប្រួលចិត្តរបស់មនុស្សចូលពង្រឹងចិត្តរបស់ខ្ញុំនៅលើសាសនារបស់អ្នកពង្រឹងចិត្តរបស់ខ្ញុំនៅលើសាសនារបស់អ្នកអញ្ចឹងបានន័យថាធ្វើឲ្យចិត្តរបស់យើងនឹងណូស្ថិតនៅលើសាសនារបស់ទ្រង់ហើយមានចិត្តស្មោះសរទៅចំពោះទ្រង់មានចិត្តស្មោះសរទៅចំពោះទ្រង់ហើយយើងកុំភ្លេចផងដែរបួងសួងឬក៏សុំទោសថាអល់ឡោហ៊ុមម៉ាអ៊ីននីឬក៏អល់ឡោហ៊ុមម៉ៃណាណាសអាឡូកាលអ៊ីខ្លាសហ្វីកោលិនវ៉ាអាម៉លអល់ឡោហ៊ុមម៉ាអ៊ីនណាណាសអាឡូកាលអ៊ីខ្លាសហ្វីកោលិនវ៉ាអាម៉លចឹងនេះគឺជាការបួងសួងឬគឺជាការសុំទោសសុំឲ្យចិត្តរបស់យើងស្មោះសរទៅចំពោះអល់ឡោះជាម្ចាស់អញ្ចឹងបានន័យថាការធ្វើចិត្តឲ្យស្មោះសរនេះគឺត្រូវការការប្រយុទ្ធរាល់ថ្ងៃត្រូវការការតស៊ូរាល់ថ្ងៃត្រូវការការដោះខាត់ត្រូវការការសំលៀងត្រូវការការសម្អាតរាល់ថ្ងៃគឺអត់អាចបណ្ដោយបានសូម្បីតែមួយវិនាទីត្រូវការតស៊ូហ្មងគេថាជីហាតគឺជីហាតជាមួយចិត្តរបស់យើងខ្លួនឯងនេះជីហាតជាមួយចិត្តរបស់យើងខ្លួនឯងច្បាំងជាមួយចិត្តរបស់យើងខ្លួនឯងនៅពេលដែលយើងយកឈ្នះលើចិត្តរបស់យើងខ្លួនឯងយើងអាចយកឈ្នះលើសត្រូវរបស់យើងហើយយើងអាចយកឈ្នះលើសត្រូវរបស់យើងហើយគឺស្អីគេគឺសៃតានសត្រូវរបស់យើងគឺសៃតានពីព្រោះសៃតានវានឹងមិនញាក់ឆ្ងាយពីយើងសូម្បីតែមួយប្រពេចភ្នែកឬក៏មួយវិនាទីអញ្ចឹងវាអត់ទុកបណ្ដោយឲ្យយើងទេឲ្យតែយើងរៀងផ្លាត់តែបន្តិចចិត្តរបស់យើងនឹងវិវេទៅតាមវាជាមិនខានចិត្តរបស់វានឹងវិវេទៅតាមអាចចិត្តរបស់យើងនេះនឹងវិវេទៅតាមវាជាមិនខានអញ្ចឹងដោយសារតែពេលវេលាយើងដល់ហើយយើងខ្ញុំសូមស្រាយត្រឹមនេះចុះប្រធានបទរបស់យើងថ្ងៃនេះហើយថ្ងៃស្អែកយើងនឹងជជែកគ្នាបន្តទៀតតទៅនឹងការសិក្សាស្វែងយល់ឬក៏ការរៀនអេលម៉ូនេះដដែលដែលយើងនឹងលើកយកថាមានបងប្អូនមួយចំនួនគាត់ថាខ្ញុំចាស់ហើយខ្ញុំអាយុច្រើនហើយខ្ញុំមានការងារច្រើនខ្ញុំមិនអាចរៀនសូត្របានតទៅទៀតទេតើយើងមានដំណោះស្រាយបែបណាសម្រាប់ពួកគាត់តើការដែលគាត់មានអាយុច្រើនការដែលគាត់មានមុខរបររកស៊ីការដែលគាត់មានការងារធ្វើផ្សេងនោះជាឧបសគ្គរារាំងមិនឲ្យគាត់រៀនអិលមូដែរឬទេជាឧបសគ្គរារាំងមិនឲ្យគាត់ព្យាយាមឬក៏ទទួលយកមរតកអំពីណាប៊ីដែរឬទេអញ្ចឹងយើងនឹងតែកតូននៅរឿងនេះយើងនឹងជជែកគ្នានៅថ្ងៃស្អែកទៀតអ៊ីនសាអល់ឡោះហើយយើងជាចុងបញ្ចប់នេះក៏សុំទូអាហើយសុំទូអាទៀតអំពីអល់ឡោះជាម្ចាស់សុំឲ្យទ្រង់ប្រទាននៅចិត្តស្មោះសរដល់យើងទាំងអស់គ្នាហើយបន្តមកទៀតក៏សុំម៉ាអាហ្វសូមអរគុណដល់ពីបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីរបស់យើងនេះប្រសិនបើខ្ញុំនិយាយទៅនោះ
មានពាក្យសម្ដីត្រង់ណាដែលមិនសមរម្យឬក៏ពាក្យសម្ដីណាដែលប្រឆាំងអំពីរឿងពិតប្រឆាំងអំពីគម្ពីរអាកូរ៉ានប្រឆាំងអំពីសុណាររបស់នប៊ីយើងមូហាម៉ាត់សល្ឡោះអាឡៃហ៊ីវ៉ាសាឡាំសូមក្រវត់វាចោលចុះពិតប្រាកដណាស់អ្វីដែលយើងនិយាយទៅនោះប្រឆាំងអំពីរឿងពិតប្រឆាំងអំពីមាគ៌ានៃគម្ពីរអាកូរ៉ានប្រឆាំងអំពីមាគ៌ានៃសុណាររបស់នប៊ីយើងមូហាម៉ាត់សល្ឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជាការចងល់បង្ហាញរបស់ចៃតនមកគឺជាការយាយីរបស់ចៃតនទេក៏ប៉ុន្តែអ្វីដែលយើងនិយាយទៅនោះស្របទៅនឹងគម្ពីរអាកូរ៉ានអ្វីដែលយើងនិយាយទៅនោះស្របទៅនឹងសុណាស់របស់នប៊ីយើងមូហាម៉ាត់សល្ឡាឡោះអាឡៃហ៊ីវ៉ាសាឡាមប្រកាសណាស់នោះគឺជាការចងល់បង្ហាញមកអំពីអល់ឡោះជាម្ចាស់ហាដាវ៉ាសល្ឡាឡោះអាឡានប៊ីយីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊វ៉ាសហ្បីហ៊អជ្មៃនسبحانك اللهم وبحمدك أشهد أن لا إله إلا أنت وأستغفرك وأتوب إليك